ធនាគារជាតិនៃកម្ពុជាបានចេញនូវវិធានការពីរចំណុចដើម្បីជួយសម្រួលក្នុងការចាយវាយក្រដាសប្រាក់ដុល្លារចាស់ចាស់ឬទូដល់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរបរទេសនៅក្នុងប្រទេសកម្ពុជា។នៅក្នុងសេចក្តីប្រកាសនៅថ្ងៃទី2ខែសីហាឆ្នាំ2024ធនាគារជាតិបានតម្រូវឲ្យគ្រប់គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុរួមទាំងអាជីវករដូរប្រាក់នៅទូទាំងប្រទេសមិនត្រូវគិតថ្លៃកម្រៃសេវាបន្ថែមលើក្រដាសប្រាក់ដុល្លារដែលរហែកទូឬចាស់ពីអតិថិជនឡើយ។ការចេញសេចក្តីសម្រាប់យ៉ាងដូចនេះគឺបន្ទាប់ពីនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតប្រកាសអនុញ្ញាតឲ្យការដូរប្រាក់ដុល្លារចាស់ឬទូមិនត្រូវកាត់ទឹកត្រូវអនុវត្តនៅទូទាំងប្រទេសយ៉ាងណាក៏ដោយធនាគារជាតិបានបញ្ជាក់ថាធនាគារជាតិនៃកម្ពុជាពុំមែនជាអាជ្ញាធរបោះពុំក្រដាសប្រាក់ដុល្លារទេនិងពុំមានសិទ្ធិក្នុងការកាត់ដុតក្រដាសប្រាក់ដុល្លារចាស់ចាស់ដើម្បីជំនួសក្រដាសប្រាក់ថ្មីដោយប្រាក់រៀលនោះទេពោលគឺធនាគារជាតិត្រូវចំណាយថវិកាផ្ទាល់ទាំងការផ្ទេរលុយដុល្លារចាស់ទៅធនាគារអាមេរិកនិងការបញ្ជូនលុយដុល្លារថ្មីមកកម្ពុជាវិញក្នុងន័យនេះធនាគារជាតិលើកទឹកចិត្តដល់ប្រជាពលរដ្ឋទាំងអស់ឲ្យចូលរួមប្រើប្រាស់ប្រាក់រៀលខ្មែរឲ្យកាន់តែច្រើនដើម្បីជាការរួមអភិវឌ្ឍដល់សេដ្ឋកិច្ចជាតិលោកអុកញ៉ាលំហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាបានសាទរចំពោះវិធានការរបស់ធនាគារជាតិប៉ុន្តែទន្ទឹមគ្នានេះលោកស្នើរីរដ្ឋាភិបាលគួរមានវិធានការរដ្ឋបတ်បន្ថែមលើការនាំចូលប្រាក់ដុល្លារពីប្រទេសជិតខាងលោកលើកឡើងបែបនេះដោយលោកបារម្ភថាតាមរយៈការដូរប្រាក់ដុល្លារដែលទូឬរហែកមិនកាត់ទឹកនេះអាចជាឱកាសហូរចូលសាច់ប្រាក់មិនស្របច្បាប់ពីប្រទេសជិតខាងមកកម្ពុជាហើយនឹងប៉ះពាល់ដល់ប្រាក់រៀលជាមិនខានគូបញ្ជាក់ថាធនាគារជាតិកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2024បានចេញសេចក្តីសម្រេចម្ដងហើយដោយតម្រូវឲ្យគ្រប់ធនាគារនៅខេត្តសៀមរាបមួយប៉ុណ្ណោះអាចទទួលយកប្រាក់ដុល្លារអាមេរិកចាស់ប្រឡាក់ឬរហែកដោយមិនត្រូវយកកម្រៃសេវាបន្ថែមពីអតិថិជនចំណែកក្រដាសប្រាក់ដុល្លារចាស់ខ្លាំងដែលមិនអាចធ្វើចរាចរណ៍នៅលើទីផ្សារត្រូវបានធនាគារជាតិតម្រូវឲ្យធនាគារពាណិជ្ជក្នុងខេត្តសៀមរាបទាំងអស់បញ្ជូនទៅដូរយកក្រដាសប្រាក់ថ្មីនៅសាខាធនាគារជាតិក្នុងខេត្តសៀមរាប